ក្រោយមានភាពជំរងចម្រាស់នឹងគ្នារវាងកម្ពុជានិងថៃជុំវិញវិញ្ញាសាគុណខ្មែរនិងមួយថៃពេលនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងសំណូមពរឲ្យប្រទេសទាំងពីរធ្វើការសម្របសម្រួលគ្នាដើម្បីបញ្ចប់បញ្ហាប្រិយមិត្តអ្នកលេងបណ្ដាញសង្គមក៏ដូចជាអ្នកដែលតែងតែតាមដានព័ត៌មានទាំងអស់ប្រកាសជាបានដឹងបញ្ហាមិនចុះសម្រុងនឹងគ្នារវាងកម្ពុជានិងថៃជំវិញដែលកម្ពុជាបានបដូរឈ្មោះវិញ្ញាសាមួយថៃទៅជាគុនខ្មែរស្របពេលដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះក្នុងកម្មវិធី SEA Games ក្នុងខែឧសភាខាងមុខនេះប្រមុខរដ្ឋាភិបាលកម្ពុជាចង់ឃើញឲ្យមានការសម្របសម្រួលរវាងកម្ពុជានិងថៃជុំវិញវិញ្ញាសាគុនខ្មែរនិងមួយថៃក្រោយមានភាពរសេមរសាមជាមួយគ្នាជាច្រើនលើកច្រើនសារប្រិយមិត្តអ្នកលេងបណ្ដាញសង្គមក៏ដូចជាប្រិយមិត្តដែលតែងតែតាមដានព័ត៌មានប្រកាសជាបានដឹងជុំវិញនឹងភាពរកម្មរកូតរវាងសហព័ន្ធកីឡាកម្ពុជានិងសហព័ន្ធកីឡាថៃទៅលើបញ្ហាដែលកម្ពុជាបានផ្លាស់ប្ដូរវិញ្ញាសាមួយថៃទៅជាគុនខ្មែរនៅក្នុងព្រឹត្តិការណ៍ SEA Games លើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះហើយនឹងប្រព្រឹត្តទៅនៅខែឧសភាខាងមុខនេះប្រិយមិត្តជាទីគោរពរាប់អានយើងសង្កេតឃើញថាភាពរកម្មរកូសរវាងកម្ពុជានិងថៃបានកើតឡើងចំនួន2លើករួចមកហើយលើកទី1ទាក់ទងទៅនឹងកម្ពុជាដែលបដូរវិញ្ញាសាមួយថៃមកជាគុនខ្មែរដោយកម្ពុជាបានអះអាងថាវិញ្ញាសាគុនខ្មែរគឺជាកេរដំណែលដែលដូនតាខ្មែរបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយដោយឡែកតាក់ទងទៅនឹងប្រទេសថៃវិញបានសម្អាងថាមួយថៃគឺជាគេដំណែលរបស់ខ្លួនហើយបានចោទកម្ពុជាថាបានកេងបន្លំដោយដូរឈ្មោះពីមួយថៃមកគុនខ្មែរដោយឡែកកាលពីពេលថ្មីៗកន្លងទៅនេះសហព័ន្ធកីឡាប្រដាល់អន្តរជាតិថៃក៏បានលើកឡើងថាប្រទេសកម្ពុជាបានដាក់លក់ក្នុងតម្លៃខ្ពស់ជំវិញការសុំសិទ្ធិដើម្បីផ្សាយព្រឹត្តិការណ៍ SEA Games ដែលប្រព្រឹត្តទៅនាពេលខាងមុខនេះបញ្ហានេះផងដែរសហព័ន្ធកីឡាប្រដាល់ថៃបានលើកឡើងថាខ្លួនមានគម្រោងដើម្បីជួបជាមួយនឹងសហព័ន្ធកម្ពុជាដើម្បីសុំចរចាតម្លៃនេះហើយអ្វីដែលកាន់តែធ្វើឲ្យក្តៅកគុកទៀតនោះទាក់ទងនឹងបញ្ហាខាងលើនេះកាសែតថៃមួយចំនួនបានចុះផ្សាយថាកម្ពុជាជាអ្នកដាក់តម្លៃខ្ពស់ក្នុងការលុបសិទ្ធផ្សាយផ្ទាល់ពីកម្មវិធី SEA Games ដែលកម្ពុជានឹងប្រព្រឹត្តទៅនៅខែឧសភាខាងមុខនេះប្រិយមិត្តក្រោយពីបានឃើញកាសែតថៃមួយចំនួនបានចុះផ្សាយបែបនេះថ្មីៗនេះដែរប្រធានសហព័ន្ធកីឡាអន្តរជាតិកម្ពុជាលោកវត្តចម្រើនក៏បានលើកឡើងផងដែរថាកម្ពុជាមិនមែនកំណត់តម្លៃលក់សិទ្ធផ្សព្វផ្សាយទូរទស្សន៍ដោយសារព័ត៌មានថៃបានចុះផ្សាយនោះទេស្របពេលដែលកម្ពុជានិងថៃកំពុងតែមានភាពរកម្មរកូសជាមួយគ្នាម្ដងហើយម្ដងទៀតកាលពីពេលថ្មីៗកន្លងទៅនេះប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើសុំឲ្យប្រទេសទាំងពីរជួបជុំគ្នាដោះស្រាយក៏ដូចជាសម្រួលជំវិញវិញ្ញាសាគុនខ្មែរនិងមួយថៃប្រមុខរដ្ឋាភិបាលកម្ពុជាចង់ឲ្យមានការប្រកួតកីឡាមួយនេះនៅពេលធ្វើនៅកម្ពុជាមានឈ្មោះថាគុនខ្មែរហើយពេលធ្វើនៅទឹកដីថៃដាក់ឈ្មោះថាមួយថៃប្រិយមិត្តការលើកឡើងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងពិធីអបអរសាទរទិវាវប្បធម៌ជាតិ3មីនាលើកទី25នៅល្ងាចថ្ងៃទី2ខែមីនាជុំវិញនឹងភាពចម្រូងចម្រាសគ្នារវាងពាក្យថាគុនខ្មែរនិងមួយថៃនេះផងដែរ
លោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធចាន់អូចាក៏ធ្លាប់បានអំពាវនាវឲ្យប្រជាពលរដ្ឋរបស់ខ្លួនឈប់ប្រកែកគ្នាជុំវិញប្រធានបទគុណខ្មែរនិងមួយថៃក្រោមហេតុផលថាមួយថៃគឺជាផ្នែកមួយនៃវប្បធម៌ថៃពាក្យថាគុណខ្មែរនិងមួយថៃបានក្លាយជាប្រធានបទក្តៅគគុកដែលត្រូវបានពិភាក្សាគ្នាក្រោយគណៈកម្មាធិការជាតិរៀបចំការប្រកួតស៊ីហ្គេម2023សម្រេចដាក់ពាក្យគុណខ្មែរក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះហើយមួយថៃមិនត្រូវបានដាក់បញ្ចូលតាមរយៈសារព័ត៌មានថៃមួយចំនួនក៏បានផ្សាយថាភាគីថៃនឹងមិនបញ្ជូនអត្តពលិកចូលរួមប្រកួតប្រជែងក្នុងប្រភេទវិញ្ញាសាគុណខ្មែរនៅស៊ីហ្គេមលើកទី32ដែលកម្ពុជាទទួលសិទ្ធធ្វើជាម្ចាស់ផ្ទះលើកដំបូងនេះឡើយប្រិយមិត្តនេះគឺជាភាពជំរងចម្រាស់មួយដែលកើតមានឡើងស្របពេលដែលកម្ពុជាបានសិទ្ធធ្វើជាម្ចាស់ផ្ទះសម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដោយនៅក្នុងនោះដែរយើងសង្កេតឃើញថាមានប្រទេសជាច្រើនបានចូលរួមនៅក្នុងមហាព្រឹត្តិការណ៍មួយនេះ